្នានៅក្មេងញ៉ាំបងប្អូនអាយុ40ឥឡូវស្លាប់ចោលប្រពន្ធចោលកូនខ្ញុំរំធត់ចិត្តខ្លាំងណាស់បងប្អូននេះជាចម្រៀងចុងក្រោយដែលខ្ញុំបានស្ដាប់គាត់ច្រៀងនៅរោងការចា៎ចាពីរស់ណាស្មោកអើយស្រីស្ដាប់ចា៎អរគុណខែសុខភាពផងប្រញាប់លក់មូឈីនេះដល់បាទប្រឡាប់អាប្រញាប់ទៅជាប្រឡាប់ពីរដងបាទប្រញាប់លក់មូឈីប្រញាប់លក់មូឈីនឹងហើយបាទតរោងឯចេះជួយទម្លាក់មកទម្លាក់ចាំមកជាប់រោងអញហ្នឹងអូជាប់រោងចែខ្ញុំតើអត់បានទេបាទធ្វើរោងផ្ដាច់មុខបាទផ្ដាច់មុខមួយជីវិតបានក្នុងចិត្តអោកោះងាអមរកមានកលាំងហើយបងប្អូនចេះច្រៀងហើយនឹងក្លាញោសាច់ចូលនិយាយរឿងកស្ទិនចង់ទៅលេងកំពង់សោមតែចង់តែជាដល់ទៅហើយចង់ទៅលេងកំពង់សោមចាំជាតែញោមទៅបាត់ដំបងហាទៅទៅមើលទៅហាត់ប្រាណអត់ទេទៅមើលត្រីឆ្លាមអូត្រីឆ្លាមអឺត្រីឆ្លាមដែលថាអឺជាមួយនឹងកំពើអធន់ណោះអូទៅបណ្ណាំណែអឺទៅបណ្ណាំដល់ដល់ដែរទៅត្រុកអីបងប្អូនបានផ្ដាល់ឈាមណែទាំងអស់គ្នាណែបងអូនខ្ញុំជាហើយទាំងរំជានឹងណាបងប្អូនសោះអស់ហើយអានឹងឯងគេហៅថាអ្នកជំងឺបើអញ្ចឹងគេឈឺគ្រប់គ្នាឯងខ្ញុំត្រូវហើយអញ្ចឹងបងប្អូនជឿខ្ញុំមកជាទៅកុំឈឺកុំឈឺជួលមានអ្នកជួលឲ្យផឹកទឹកដងមានអ្នកជួលឲ្យឈប់ផឹកអូច្រើនណាស់គ្រប់សពបែបយ៉ាងអញ្ចឹងបងប្អូនទឹកចិត្តបងប្អូនមួយនេះខ្ញុំមិនអាចបំភ្លេចគុណបងប្អូនទាំងឈាមគាត់លើសអបអូនខ្ញុំត្រូវការឈាមមកបរិច្ចាគឈាមឲ្យភ្លាមហើយផ្ញើទាំងថវិកាទាំងអ្នកក្រៅប្រទេសទាំងអ្នកក្នុងប្រទេសអីហ្នឹងគឺថាផ្ញើមកកឹកកឹកកឹកអរគុណច